សល់តែ5នាទីទៀតទេកូនកូនការប្រឡងទៅបានបញ្ចប់ទោះបីកូនណាធ្វើមិនទាន់ហើយក៏ដោយក៏លោកគ្រូប្រមូលក្តារប្រឡងដែរព្រោះលោកគ្រូទុកពេលឲ្យយូរមកហើយ តុងហ្វាងហើយនៅឯយូរមែន ហើយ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 តិចគាត់លោកគ្រូដឹងកុំនិយាយលឺពេក សូមរក្សាភាពស្ងៀមស្ងាត់កូនកូននេះហាក្នុងថ្នាក់រៀនមិនមែនផ្សារត្រីនោះទេកូនកូនណានំគ្នាប្រឡងទៅពួកអីពេលឡាសល់តែ3នាទីទៀតទេ ចាលោកគ្រូតុងហ្វាងឯងសេសលឺលឺមកអាងយើងចម្លងម្ដង អឺ អឺតុងហ្វាងមិនឯងណានំគ្នាបោះប្រយងក្នុងថ្នាក់អញ្ចឹងណែឯងបោះអញ្ចឹងណាទេលោកគ្រូដឹងណាគាត់ដាញ់ចេញពីការប្រឡងនេះហើយហើយការប្រឡងហ្នឹងណាលោកគ្រូទុកពេលឲ្យយូរណាស់លឹក3 4ថ្ងៃហើយម៉ែឯងមិនខំរៀនហេតុអីឯងមកបោះប្រយងពេលនេះ អូយមើលសោះល្អណែយើងធ្វើអីគឺជារឿងរបស់យើងព្រោះអីឯងមិនមែនបាក់ពួកយើងទេយើងបោះប្រយងតែមួយតែជ្រូកឯងឯងគឺជាសិស្សល្អសិស្សជាប់ថ្នាក់លេខ1អីស្ងាត់មាត់ទៅកុំនិយាយចូលយើង មេតាតុងហ្វាងគេសិស្សបកែខួរក្បាលគេបកែចាំគេនិយាយឲ្យក៏សមដែរ តែជ្រក់មិនឯងនិយាយចឹងគ្នានិយាយនេះមិនមែនថាពួកឯងគូក្បាលអន់នោះទេគ្នាគ្រាន់តែចង់ឲ្យពួកឯងខំរៀនជាងមុនលោកគ្រូខ្ញុំប្រឡងហើយហើយ ល្អណាស់កូនមេសាមកក្នុងថ្នាក់មានតកូនឯងឯងដែលប្រឡងលឿនជាងគេហើយប្រពន្ធវិញ្ញាសាអស់អស់ហ្មងបើកូនឯងប្រឡងរួចហើយកូនឯងយកវិញ្ញាសាមកឲ្យលោកគ្រូមកមិនហើយកូនតែជ្រុងកូនតុងហ្វាងហើយឬនៅពូលោកគ្រូទុកពេលឲ្យតែបន្តិចទៀតទេ ពេលអ្នកខ្ញុំក៏ប្រឡងហើយដែរលោកគ្រូ បើពួកកូនឯងប្រឡងហើយមិនឆាប់ងើបគ្រូយកវិញ្ញាសាមកឲ្យលោកគ្រូនៅលើមក ណែលោកគ្រូ ឈប់សិនតែជ្រក់ មានអីមែនលោកគ្រូលោកគ្រូគាត់ថាខ្ញុំពេញវិញ្ញាសាបានល្អមែនបានថាខ្ញុំឈប់ហ្នឹង នឹងហើយប្រពន្ធវិញ្ញាសាបានល្អណាស់ I love you ក្រាស់អូនសម្លាញ់បងពីអូនតែជ្រក់ណែនាងតែជ្រក់នឹងឯងរៀនពីគ្រូណាហ่าពេលលោកគ្រូឲ្យកដាស់ប្រឡងទៅកូនឯងមានមើលអត់ អូអូនមានបានមើលណាលោកគ្រូអូនរវល់តែលេលោកឡមួយមិត្តភក្តិអូនណោះចូលបានមើលទេ អញ្ចឹងណាឆ្នាំនឹងកូនឯងអត់បានឡើងថ្នាក់ទេកូនឯងនៅដប់ថ្នាក់ទី1ដដែលហ្នឹង យេខ្ញុំមិនចង់ឡើងថ្នាក់ទី2ថ្នាក់ទី1រៀនមិនចេះផងទៅឡើងថ្នាក់ទី2ចប់ ធ្វើចិត្តឲ្យជាព្រោះយើងណាគឺជាគ្រូយើងណាមិនអាចបញ្ចេញកំហុសឲ្យកូនសិស្សឃើញទេព្រោះអីខ្លាចកូនសិស្សរៀនតាម ហើយប្រឡងចប់ហើយយកក្រែមយកមកលាបសិនអូយលាបក្រែមសិនពេលដាក់ក្រែមអញ្ចឹងទៅមាត់ដូចមានជីវិតជីវ៉ាដល់ហ្នឹងហើយថែមបូនភ្នែកពីរចឹងទៀតអ៊ុយអែមស្លប់ កូនតែជ្រក់នេះហាកូនឯងមិនយកគ្រឿង make up និងក្រែមយកមកសាលាអញ្ចឹង ខ្ញុំចង់លាបមិនគ្រឿង make up ខ្ញុំខំទិញអស់ទាំងលុយមិនឲ្យខ្ញុំលាបអីអូនតែជ្រក់ខំទិញអស់ទាំងលុយបើសិនទុកនៅផ្ទះទៅមិនភ័ក្រអូនមិនយកអស់ហេចា ក្នុងថ្នាក់កូនឯងពិបាកនិយាយជាងគេលោកគ្រូអត់ចូលចិត្តសិស្សណាដែលយកគ្រឿង make up មកសាលាឯងឥឡូវលោកគ្រូសូមប្រាប់ឯងជាលើកចុងក្រោយបើកូនឯងមិនឈប់ធ្វើអញ្ចឹងទេកូនឯងបាច់មកចូលសាលារៀននេះទេព្រោះកូនឯងគឺជាក្មេងកូនឯងចង់ធ្វើដូច អញ្ចឹងឯងជំរឿថ្ងៃក្រោយអញយកមកទៀតតោះតុងហ្វាងយើងទៅដើរលេងព្រោះអីប្រឡងចប់ហើយ ពីរអ្នកនេះដឹងជាប់ឬក៏ធ្លាក់ទេនេះគិតគិតទៅអាណិតម៉ែឲ្យពួកគេដល់កយខំបញ្ជូនកូនមករៀនហើយតែទាំងឲ្យលុយចាយច្រើនច្រើនទៀតបើសិស្សពីរអ្នកនេះនៅតែមកនេះទៀតណាយើងប្រហែលដូរថ្នាក់ជប់រៀននៅថ្នាក់នេះហើយហើយឲ្យគ្រូកាច់កាច់មករៀននៅថ្នាក់នេះម្ដងជំរឿសិស្សពីរអ្នកនឹងស្ដាប់ទៀតអត់ ហេពីរអ្នកសំដើដែរមក ហើយដាក់ឆ្លាតយើងមិនចង់ដើរជាមួយទេ អូមែនតាឲ្យតែប្រឡងដឹងតែឆ្លាតជាងគេហើយយើងងងជាងគេរហូតហើយគ្រូស្រឡាញ់តាវាមិនស្រឡាញ់យើងសោះ មែនតាណែតុងហ្វាងយើងស៊ូមួយមើលឯងបោះប្រយោគឲ្យយើងមិញហ្នឹងអស់ហត់ អស់ក្បាលហើយស្អីគេហើយមើលអញច្រឡំបោះប្រយោគខុសដាក់ឬស្នេហាអីណាហើយឃើញអញមិនក៏សេ I love you ដែរ អូយចឹងបានចឹងហ្នឹង ហ្នឹងហើយពីរអ្នកឯងយើងឲ្យខំរៀនឯងឲ្យខំរៀនទេនាំគ្នាបោះប្រយោគបោះប្រយោគឲ្យវាខុសអញ្ចឹងហើយឯងប្រកាសធ្លាក់ថ្នាក់ទៀតហើយ ធ្លាក់ហ្នឹងហើយបើលោកគ្រូប្រាប់យើងហើយហ្នឹងយើងមិនចង់រៀនថ្នាក់ទី2ទេយើងចង់រៀនថ្នាក់ទី1គ្រូសាអីយើងមិនចេះផងរៀនថ្នាក់ទី2ទៅវោវោគេជេរងាប់ ជេរគេយើងទៅរៀនទៅក្រេបចំណេះដឹងមិនមែនណាតែឲ្យគេជេរនោះទេពីរអ្នកឯងត្រូវតែខំរៀនយើងនៅវ័យសិក្សា គ្រឹះស្ដីសម្បើមមណាចុះបើឯងបកកែអញ្ចឹងឯងដើរលេងជាមួយយើងទៅអីវវរៀនអត់ចេះតាមអី មិនត្រូវអត់ចេះយើងដើរលេងមួយពួកឯងតែពេលណាដែលយើងអត់រៀនទេពេលដែលយើងរៀនណាយើងនៅផ្ទះយើងខំពេលដែលចិត្តប្រឡងហើយពួកឯងគួរតែយកគំរូតាមយើងហើយពេលលោកគ្រូដាក់កិច្ចការផ្ទះឲ្យយើងធ្វើរហូតរហូតអញ្ចឹងហើយបានយើងចេះ ហើយបាច់ដើរលេងមួយពួកយើងឯងខំរៀនតែឯងតោះចង់ថា តោះ ហើយតាមពិតហើយយើងចង់ដើរលេងមួយពួកវាយើងគ្រាន់តែមិនចង់ដាស់តឿនពួកវាឲ្យវាខំរៀនខំអីតែឥឡូវអាចដាស់តឿនមិនបានទៀតចាំមើលលើក្រោយយើងនឹងតស៊ូប្រាប់វា